ក្រុមនឹងជម្រាបសួរប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាជាទីមេត្រីសូមសរសើរទូបីលែងលះគ្នាច្រើនឆ្នាំក៏ដោយក៏លោកខ្ញុំតែស្រង់ជាមួយនឹងអតីតភរិយារបស់ខ្លួនជួយគ្នាមើលថែកូនកូនបានយ៉ាងល្អបាទប្រិមិត្តយើងនឹងទៅតាមដានអត្តបទរឿងរ៉ាវលម្អិតទាំងអស់គ្នាដោយប្រិមិត្តបានជ្រាបរួចមកហើយអំពីរឿងរ៉ាវគ្រួសាររបស់កវីនិពន្ធដល់ល្បីឈ្មោះម្នាក់គឺលោកខ្ញុំតែស្រង់ ដោយលោកបានធ្វើការឡើងលះគ្នាជាមួយនឹងភរិយារបស់ខ្លួនអស់រយៈពេលជាច្រើនឆ្នាំមកហើយដែលមិនសល់ទុកនៅកូនកូនចំនួន4នាក់ឲ្យរស់នៅជាមួយនឹងអតីតភរិយារបស់ខ្លួនយ៉ាងណាមិញទោះបីជាពួកគាត់ទាំងពីរមានការឡើងលះគ្នាក៏ពិតមែនប៉ុន្តែដែលធ្វើឲ្យមហាជនមានការចាប់អារម្មណ៍យ៉ាងខ្លាំងនោះគឺលោកខ្ញុំទៅស្រង់ជាមួយនឹងភរិយារបស់ខ្លួននៅតែមានទំនាក់ទំនងល្អជាមួយនឹងគ្នារួមគ្នាមើលថែកូនកូនរបស់ខ្លួន យ៉ាងយកចិត្តទុកដាក់ប៉ុន្តែមិនមែនអ្នកទាំងពីរនោះមានចិត្តស្រឡាញ់គ្នានោះទេគឺគ្រាន់តែរាប់អានគ្នាជាធម្មតាប៉ុណ្ណោះទន្ទឹមនឹងនេះដែរថ្មីៗនេះក្នុងថ្ងៃខួបកំណើតកូនប្រុសរបស់ខ្លួនគេបានឃើញលោកខ្ញុំតែស្រង់បានញ៉ាំអាហារជុំគ្រួសារយ៉ាងកក់ក្តៅហើយក៏មានវត្តមានរបស់អតីតភរិយានៅចូលរួមផងដែរមិនត្រឹមតែប៉ុណ្ណោះលោកថែមទាំងបានបង្ហោះសម្ដីយ៉ាងចាក់ដោតថា រាត្រីនេះគឺជាថ្ងៃខួបកំណើតកូនប្រុសជាទីស្រឡាញ់របស់ខ្ញុំញឹមតែស្រង់ហើយក៏ជាថ្ងៃដែលញ៉ាំអាហារជុំគ្នាជាមួយនឹងអតីតភរិយារបស់ខ្ញុំទោះបីជីវិតគូលែងមានការជួបជុំជារៀងរហូតក៏ពិតមែនប៉ុន្តែពួកយើងនៅតែរាប់អានគ្នានិងរួមគ្នាថែរក្សាកូនៗដោយគ្រប់ការចំណាយគ្រប់យ៉ាងទៅលើកូនៗគឺខ្ញុំជាអ្នករ៉ាប់រងទាំងអស់រួមទាំងការត្រៀមខ្លួននានាពេលដែលកូនសាងគ្រួសារនាពេលអនាគត ហើយអតីតភរិយារបស់គាត់ក៏បានចូលរួមចំណែកជាកម្លាំងចិត្តដ៏ធំរបស់កូនៗខ្ញុំដែរថ្ងៃខួបកំណត់នេះប៉ាសូមជូនពរឲ្យកូនរៀនកាន់តែពូកែគិតទៅអ្វីល្អៗក៏សម្រេចជាកោសិការដ៏មានតម្លៃមួយនៅក្នុងសង្គមខ្មែរជាពិសេសមានសុខភាពល្អបាទប្រិមិត្តនេះគឺជារឿងរ៉ាវពាក់ព័ន្ធទៅនឹងលោកញឹមតស្រង់ក៏បានបង្ហោះសារបែបនេះទោះបីជីវិតគូលែងលះគ្នាក៏ពិតមែន ប៉ុន្តែពួកគាត់នៅតែរាប់អានគ្នាធម្មតានិងមើលថែរក្សាកូនៗនិងគិតដល់អនាគតកូនៗផងដែរបាទតបមួយនឹងក៏សូមបញ្ចប់តែប៉ុណ្្នឹងយើងនឹងរងចាំតាមដានអត្ថបទអាប់ដេតក្រោយទៀតខណៈពេលនេះខ្ញុំបាទសូមអរគុណនិងសូមគោរពលា